Okay. Nè nè, chung dây bị cả promotion ngay khẳng mục ní. Hãy miễn cả promotion chung bóng phá ôn. Bà នឹងហើយចាំមើលឲ្យបងប្អូនទាំងអស់គ្នាចូលមកឲ្យបានច្រើននឹងនិយាយពីថ្ងៃដែលធ្វើ promotion ជូនបងបងទាំងអស់គ្នានេះឲ្យបងបងមើលលេងលេងសិនកំដរអុកសុកនេះ Hello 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 នេះកំពុងតែឆក់ចំណីអតិជនអូនអាយុមើលនេះគេអត់ដឹងតើវិយូគេបានចឹងមកអានេះនេះកំពុងតែឆក់ចំណីជូនម៉ួយអតិជនអតិជននៅខាងព្រៃវែងហើយស្ទឹងត្រែងនៅខាងកំពង់ចាមពងឆក់ចំណីយីតែចំណៃអត់ដែរសល់ទេចំណៃគឺដាក់មកអត់ឲ្យគុណភាពខូចភ្លាមទេបាទគឺយើងហែកមកគឺយើងច្រកអតិជនហើយចំណៃយើងគឺទុកអត់ឲ្យខូចគុណភាពទេនេះគឺយើងច្រករៀបចំដាក់អតិជនហើយសម្រាប់ម៉ាស៊ីនគឺមានណាដូចបងបងខ្លះគាត់បានឆាតសួរពីម៉ាស៊ីនពីចងល់ពីការដំឡើងយ៉ាងម៉េចឲ្យខ្យល់វាចំណេញឲ្យខ្យល់វាខ្លាំងហើយឲ្យឲ្យម៉ាស៊ីនយើងបានអាយុការបានយូរនឹងឯងតែយើងប្រើយ៉ាងម៉េចតែយើងធ្វើយ៉ាងម៉េចអរិបងបងខ្លះគាត់បានឆាតមកគាត់សួរជាប្រភេទតាប្រភេទអាស្បែកប្រើកលោតហ្នឹងតែវាយ៉ាងម៉េចហើយតម្លៃវាវាធូរយ៉ាងម៉េចហើយវាថ្លៃយ៉ាងម៉េចអាហ្នឹងណានេះអាលេខកូដACO008 នេះនេះកំឡុងវត្តវា120វ៉ាត់ដែរនេះអានេះ008ហ្នឹងក៏120វ៉ាត់ហើយអានេះក៏120វ៉ាត់ដែរអានេះគឺជាប្រភេទស្លាបនេះបងបងតម្លៃវារៀងថ្លៃជាងអា 00A08 នេះអានេះប្រើកលោតអញ្ចឹងវាតម្លៃវាខុសគ្នាជាមួយនេះអាកលោតនេះយើងតម្លៃវារៀងធូរឯងណាបើកលោតនឹងតម្លៃវារៀងធូរឯងជាងបងបងណាក៏ថាអអាស្បែកនេះយើងប្រើយូរវារៀងក្តៅយល់ថាវារៀងក្តៅបើសិនជាយើងអត់ចេះប្រើវាទេវាធ្វើនៅក្នុងទឹកក្នុងអាងយើងនេះវាសីតុណ្ហភាពវាឡើងកម្ដៅនៅក្នុងអាងរបស់យើងហ្នឹងហើយហើយនេះពួកស្លាបដែក
សើមិញចាញ់180បាត់បាត់ហើយចឹងទៅសល់តែ120ទេចា120នេះរៀបចំដាក់ឲ្យអ្នកនៅខាងស្វាយជ្រុំនៅខាងពេញខាងស្វាយជ្រុំផ្លូវទៅស្អីចេះផ្លេចបាត់ហើយឡើងទៅស្អីទេផ្លេចបាត់ហើយនេះសេដ្ឋាននេះកំពុងតែរៀបចំតេសឲ្យគាត់ហើយយើងនឹងផ្ញើទៅជូនគាត់បាទទៅជូនគាត់ថ្ងៃស្អែកអញ្ចឹងបងដែលនៅស្វាយជ្រុំនៅខាងពេញហ្នឹងគឺគាត់ចាំទទួលផងគាត់ដូចជានៅខេត្តកដាលឯអូនភ្លេចបាត់ហ៎បងមួយថ្ងៃមិញក៏ផ្ញើលុយមកហ៎ក៏វាលុយមកក៏វាចូលកងយើងហ្នឹងនេះបាត់ដឹងថាបងគាត់បានចូលមើលអត់ទេពីព្រោះខ្ញុំអារយៈនេះរវល់មែនតើអធិស្ឋានផងបងៗដែលខ្ញុំអត់បានតបក្នុងឆាតឬក៏តេមកខ្ញុំអត់បានខមមិនជាមួយបងបានយូរនិយាយគ្នាបានយូរអីចឹងណាជួយអធិស្ឋានផងនេះកំពុងតែនិយាយទៅមមីញឹកមែនតើអារយៈនេះនេះអាឡៃតារៀបចំទីតាំងឲ្យបានស្អាតពេញដើម្បីនឹងចាំទទួលភ្ញៀវនៅថ្ងៃទី28ដាច់ចុងខែនេះគឺរៀបចំយកពូជមកវិញហ្នឹងហើយពូមានញឹកក្នុងការដំឡើងអាងថ្មីហើយនឹងទៅមើលអាបាននៅក្នុងឃ្លាំងយើងរៀបចំទុកឲ្យភ្ញៀវនេះអានេះគឺ120វ៉ាត់ហើយនេះអញ្ចឹងខ្ញុំតេសឲ្យបងប្អូនមើលបងប្អូនបាច់ឆ្ងល់ទេតាម៉ាស៊ីននេះគេឆ្ងល់ថាមិនខាងថៃតម្លៃខ្ពស់ជាងមិនផុសតៃវ៉ាន់ផុសស៊ីនផុសថៃផុសតែតៃវ៉ាន់តម្លើងគឺធូរជាងខាងតៃវ៉ាន់គេតម្លើងហើយគាត់ថាខាងថៃគេយកទៅគេតម្លើងសារថ្មីគេដោដុំភ្លើងនេះគេដោខ្សែភ្លើងនេះគេដោខ្សែភ្លើងនេះខ្សែហ្នឹងល្អតែនេះហ่าហើយផុសថៃមិនដូច3ទេគឺដូច2បើផុសតៃវ៉ាន់ស៊ីនគឺដូច3បងប្អូនមិនឆ្ងល់ទេអាកដានេះយើងដឹងស្រេចហើយអានេះគឺម៉ាស់អញ្ចឹងម៉ាស់នេះមានតួនាទីអីគឺវាការពារអន្ទះនៅពេលដែលមានអន្ទះមានអីភ្លើងញាក់ភ្លើងអីភ្លើងមិនសូវស្រួលអីគឺវាទប់អញ្ចឹងម៉ាស៊ីនយើងប្រាប់បានយូរអាយុកាលរបស់វាតែបើផុសថៃតែដូច2ទេអញ្ចឹងគេប្រកបម៉ាស់វានៅក្នុងនេះក្នុងម៉ាស៊ីននេះតែការប្រកបម៉ាស់ក្នុងនេះវាមិនសូវល្អម៉ាស់នេះអញ្ចឹងណាតែខ្ញុំខាងក្រុមហ៊ុនក៏បានប្រាប់មកអូនដោតអាដូច3នេះបងទីម៉ាស់បងតេសហើយហ៎នេះដូចវាជាប់ហ្នឹងតែអឺអូដោតចុះអីឆក់ឡើយដោតចូលដោតហើយសិនហ្នឹងគិតចូលតិចមើលអូខេស្រែស្រែនេះសិនណាចាំបងហូមចូលវិញជួយស្រែនេះទៅចាំបងដោតហ្នឹងហើយថ្ងៃខាងមុខមកបងដោតហើយថ្ងៃខាងមុខនឹងមានការប្រម៉ូសិនទាំងអីវ៉ាន់ទាំងម៉ូចាស់ទាំងម៉ូថ្មីទាំងអតិជនខ្លះទាំងអតិជនថ្មីអូហេឡូសួស្តីបងហុងលីអូបានមើលអូនេះបងជីវ៉ាទៀតនេះអូបងសតាមួយឯងនេះចាអរិយនេះអត់សុចដល់ទេអូនេះដល់ដល់នេះបងតិចមែននេះយកអាតណតនេះនឹងដឹងនេះយកអាខ្លីអូនអាខ្លីអានេះឯងហ្នឹងដល់ចូលទៅនេះយីតាវ៉ាន់នេះនៅម៉ាស៊ីននៅក្នុង
្តុកយើងនៅច្រើនដែរនេះដោតនេះដោតដោតអាក្បាលនោះចោលហើយនេះដល់នេះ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 ខាងនេះដោតខាងនេះអូខេអូសុស្ដីបងបងហងលីហ្នឹងឯងអាយដលវារៀងឈៀតតិចបងអើយឥឡូវយកវិកខ្ចប់ច្នៃនេះវិកខ្ចប់ច្នៃអតិជនដល់ទៅហើយនឹងវាហៀងញ៉ៃញ៉ៃតិចអរេដកចេញគុំគុំដកចេញដកចេញកាដែរម៉ៃនេះបងបងនេះខ្ចល់ហ៎អូនកាន់កាន់ថងយកថងមួយដាក់នៅមុខអាកន្លែងទយោនេះឲ្យបងបងគាត់មើលមកនឹងនេះសំឡេងអត់ទេបាច់បាច់ទេដាក់ថងនៅមុខកន្លែងទយោខ្ចល់ហ្នឹងមកគ្រាន់តែកាន់ចំអាកន្លែងហ្នឹងបាច់លៀតថងទេអើគាត់ដាក់នៅចិត្តហ្នឹងឲ្យបងបងគាត់មើលនឹងដាក់នៅមុខកន្លែងទយោខ្សលនឹងមកបើដាក់បាទូសនេះគាត់ថាដាក់ចេះនេះបងបងនេះខ្សលខ្លាំងមែនទេនេះខ្សលមិនបាច់និយាយទេ120វ៉ាត់ខ្សលឡើងពូបងបងអូនបងបងជួយតែប្រើមិនខកបំណងទេអញ្ចឹងនេះខាងតៃវ៉ាន់គឺយើងមានទៅលើនេះដែរអស់ក្រុមហ៊ុនមកចុះចេះចំមកកងអ៊ុនឈៀងបានបងបងអាចមករៀនបានណាបាទអូបងបងហ្នឹងឯងនេះនេះគឺខ្ចល់លហើយមែនតើណាយើងខ្ចល់ហើយបងបងលើសំឡេងខ្ចល់បន្តិចនេះគឺអានេះគឺស្លាប់នេះពពួកស្លាប់ហ៎អញ្ចឹងតម្លៃវារៀងថ្លៃបន្តិចប៉ុន្តែមានការធានាជូនបងប្អូនបាច់បារម្ភថាអូទិញទៅមួយរយៈប្រើទៅមានបញ្ហាអត់ទេមានការធានាអានេះបាច់បារម្ភទេហ្នឹងហើយហើយនេះដូចជាក់ស្ដែងខាងថៃនេះក្លុកភ្លើងនេះដែលបងបងក៏ឆ្ងល់ណាគឺអត់មានអាខ្សែនេះទេអាខ្សែខ្មៅនេះទេគឺខាងថៃគេយកនេះហេគេដោចាញ់ដើម្បីធ្វើខ្សែថ្មីខាងថៃហ្នឹងណាយើងខកគ្នាបើរឿងស្ពាន់ដុំអីនៅក្នុងនេះវាអត់មានខកគ្នាទេគឺពីរោងចក្រខាងតៃវ៉ាន់មកតម្លើងមិនខ្មិចគឺវាអញ្ចឹងហ្នឹងព្រោះថៃគេយកទៅរៀបខ្លួនឯងនៅខាងថៃអញ្ចឹងណាហ្នឹងហើយហើយខាងនេះគឺកន្លែងបើកខ្សលនេះខ្សលបើកនៅខាងនេះចាញ់មកខាងនេះហ្នឹងហើយបងប្អូនបិជាយីទៅអត់ចាញ់ហាត់ធារីទេអានេះហ៎គឺខ្សលខ្លាំងមែនទែនបងបងដែលគាត់ចិញ្ចឹមអាំងចំនួនចាប់ពី10រហូតទៅដល់20អាងគឺគាត់អាចប្រើនេះបានអានេះហ្នឹងហើយចាប់ពី10ទៅដល់20អាងបែបចៃទេសនឹងការរៀបចំប្រព័ន្ធខ្សល់គឺបងបងអាចតំណាក់តំណងមកខាងខ្ញុំផ្ទាល់បានណាហ្នឹងហើយឥឡូវខ្ញុំតេស្តម៉ាស៊ីនដើរឲ្យខ្ញុំនឹងរៀបចំផ្ញើជូនឲ្យបងនៅខាងខេត្តកដាលនៅខាងស្វាយជ្រុំណាហ្នឹងហើយខ្ញុំនឹងរៀបចំឲ្យបងឲ្យដកនេះចេញខ្ញុំដូច3នេះចេញអញ្ចឹងហ៎លឺដូចយន្តហោះហើយបង
អត់ទេកប៉ាត់បងបងចង់ចិញ្ចឹមជាលក្ខណៈគ្រួសារអីណាអូនជួយកាន់បន្តិចកាន់ចង់ចិញ្ចឹមជាលក្ខណៈគ្រួសារអីចឹងណានេះគាត់បាច់ទៅប្រាស់នេះធំក៏បានដែរចំនួន3ទៅ4អាងអីឬក៏5អាងអីក៏អាចប្រាស់ពួកអាតូចតូចក៏បានដែរប៉ុន្តែអាតូចយើងមើលតាមទំហំនៃអាងដែរចឹងណាហ្នឹងហើយហើយអញណាចំណៃពីបិថងទៅគុំហើយទៅហើយអូនឯងចាំចុចទៅខាងនេះផងប្រាប់គាត់ឲ្យចាំផងអញយកអាវ៉ាន់ទៅនិយាយទៅខ្ញុំផ្ញើអាវ៉ាន់តែយប់ទេពីព្រោះខ្ញុំសរុបអាវ៉ាន់បងបងតែគាត់ចង់បានខ្ញុំខ្ញុំសរុបមកហើយទាំងអស់ចឹងទៅខ្ញុំចាប់ដើមវិច្ខចប់គឺដាក់ជូនគាត់តែម្ដងចឹងហ្នឹងហើយអាវ៉ាន់ម៉ាស៊ីនធុនអីម៉ាក់អី brand និយាយទៅពួក brand ម៉ាស៊ីនខ្យល់ខ្ញុំខ្ញុំយកតែ brand ផោះក្រុមហ៊ុនណា Resan នេះទេ Resan នេះខ្ញុំយកពីក្រុមហ៊ុនមកប្រែមនេះគឺមានកាធានាជូនបងប្អូនបាច់បារម្ភហើយតម្លៃគឺខ្ញុំធានាឲ្យណាទិញពីណាខ្ញុំអត់ដឹងទេគេអត់មានធានាតម្លៃធូរជាងខ្ញុំអត់សំខាន់ជាមួយខាងអាវ៉ាន់គេសំខាន់ខ្ញុំលក់តម្លៃគឺសមរម្យមានកាធានាជូនបងបងណាបាច់ភ័យទេគឺមកអែមឲ្យបងបងនេះឧរសាមួយថ្ងៃនេះខ្ញុំរវល់មែនទែនអញ្ចឹងអត់បានសំណេះសំណាលមួយបងបងទេចឹងទៅវារៀងរ៉ាអូជួងកាបងបងខ្លះតែគាត់ទៅតន្ទឹងរងចាំនៅមើលអាវ៉ាន់នឹងកាឡាយអីចឹងណាហ្នឹងហើយហើយសម្រាប់តយោឬក៏អាវ៉ាន់ផ្សេងផ្សេងគឺខ្ញុំមានទាំងអស់នេះតយោនេះគឺប្រភេទតយោល្អម្ដុំនេះតម្លៃរបស់វាម្ដុំនេះ30វាម្ដុំហ្នឹងអញ្ចឹងក្នុងម្ដុំនេះវាមាន100ម៉ែត្រមិនបើខ្ញុំថាល្អតយោនេះគឺវាស្វិតមែនតើបាទបងប្អូននេះទាញទីញាក់ដាច់ទេតយោនឹងគឺវាស្វិតមែនតែនបាទហើយតយោនេះកម្រមកបាន5ដុំតែអស់ហើយស្អត់តែម្ដុំនេះទេហ្នឹងហើយហើយមានជីវពួកកបោសាធិតែនេះហឺហ្នឹងញ៉ាត់តិចហើយនិយាយទៅអាវ៉ាន់គឺមានទាំងអស់ហើយសម្រាប់ពពួកអមូនជំនួយអីចឹងណាគឺយើងមានបាទគឺយើងមានហើយថ្នាំតេសតេសអេឡិចត្រូនិកថ្នាំតេសបតតនកវ៉ាន់ខ្យល់បាទគឺបាច់ភ័យទេគឺខាងខ្ញុំមានហ្នឹងហើយបងបងអាចតេតតាមលេខហើយទូរស័ព្ទតោះឲ្យចំណៃខ្ញុំគឺខ្ញុំវិចខ្ចប់គឺខ្ញុំដាក់ក្នុងធុងឲ្យស្អាតបាទមិនឲ្យត្រូវខ្យល់ត្រូវក្តៅទេមិនឲ្យខូចគុណភាពឲ្យលក់ឲ្យអតិជននេះអត់ទេហ្នឹងហើយហើយនេះជាពពួកជាពពួកជំនួយទឹកជំនួយទឹកនិយាយទៅវាការប្រើវាមិនឆ្ងាយពីជូលីនស៊ីប្រហែលទេប៉ុន្តែវាជំនួយបានច្រើនជាងជូលីនស៊ីវាជំនួយអុកស៊ីសែនក្នុងទឹកទៀតអានេះណាហ្នឹងហើយជូលីនស៊ីអាចជំនួយបានគាត់ថាវាបានតិចអានេះអេកស្ត្រាបាយអូនេះអានេះវាជំនួយបានច្រើនហ្នឹងហើយសម្រាប់អាចបកងដែលវាអាចកាត់អាមញ្ញាអីចឹងណាហ្នឹងហើយគឺវាជួយបានច្រើនបាទនិយាយទៅស្អីក៏លក់ដែរសង្ឃថាអំបិលចង់លក់ដែរឥឡូវបងបងខ្លះក៏តែមិនសួរអំបិលទៀតបាទអំបិលធម្មជាតិរស់ណាបានហ្នឹងហើយចង់លក់អំបិលទៀតឥឡូវនៅអាចណៃមេនោះ5គីឡូតែជក់បឋម1គីឡូ3គីឡូអញ្ចឹងណាបងនេះអូនឯងមកនេះហ៎មកឡាយនិយាយលេងបងបងតិចចាំមកជក់អីជក់បងណានេះអីតា
ឆក5គីឡូឯងយកថងអាទុយទុយនោះយកឲ្យហើយមកគ្រាប់5ថងមកឲ្យហើយមកមុខនេះបានភ្លឺនេះសម្រាប់បងបងគាត់ចង់បានម៉ាស៊ីនណាគាត់អាច inbox ណាអូយកញ៉ៃញ៉ៃមកច្រើនមិនហត់តែ5ថងមកនឹងហើយនេះសម្រាប់បងបងដែលគាត់ចង់បានម៉ាស៊ីនអីចឹងណានិយាយទៅគាត់អាចឆាតមកក៏បានឬមកខលតាមលេខទូរស័ព្ទមកលឿនជាងពួកអាវ៉ាន់ចាញ់អាវ៉ាន់ចាញ់អត់ដាច់ខាននេះនិយាយទៅរាល់ថ្ងៃហ្មងនេះអានេះចាញ់ឲ្យភ្ញៀវទៀតហើយអាវ៉ាន់គ្រឿងម៉ាស៊ីនសុទ្ធហ្មងហើយនឹងចំណៃចាំសម្រាប់គាត់ចង់បានចំណៃបកងឬមកក៏តាក់តងជាមួយនឹងគ្រឿងចំបកងចំត្រីអីនិយាយទៅគឺមានលក់ទាំងអស់មើលអាថងកូនហ៎អាអស់និយាយទៅគាត់មានចំណល់ហើយគាត់អាចខមមិនសួរបានណានិយាយទៅអត់ទិញក៏សួរបានហើយមានចំណល់អីគឺសួរបានទាំងអស់នេះ001ម៉ាស៊ីន03សពប៉ុណ្ណឹងនេះអូនមើលអាថងធំមួយទៀតដូចចំណៃកូនមើលសិនណាអានេះ006 003នេះគឺមានគ្រប់ធនអានេះវាអត់គ្រប់ទេ5គីឡូបើជ្រក់ឯណាអស់5ហីហ្នឹងហើយមិនសមមិនជ្រក់ឲ្យគេអស់4គីឡូទៀតហេឡូនិយាយទៅគឺម៉ាស៊ីននេះមុនយកទៅឲ្យអតិថិជននិយាយទៅគឺតេស្តអីមកស្អាតហ្មងបានដាក់ឲ្យទៅបងបងចង់បាក់បងនិយាយរឿងមកដល់ហ្នឹងឈប់ឈប់ហើយសម្រាប់អ្នកដែលគាត់ចង់ទៅបោះដុំអញ្ចឹងណាយកទៅលក់បន្តទៀតអញ្ចឹងណានិយាយទៅគឺខ្ញុំមានបោះដុំដូចគ្នាដែរចែកសម្រាប់គាត់ចង់ដឹងព័ត៌មានបន្ថែមពីមួយគាត់ចាប់អារម្មណ៍ចង់បោះដុំពីខាងខ្ញុំអញ្ចឹងណានិយាយទៅធានាតម្លៃធូរជាងគេហ្មងហើយអ្នកគាត់ចង់បោះដុំនិយាយទៅអាវ៉ាន់តាក់តងជាមួយនឹងគ្រឿងចំបកងចំត្រីអីហ្នឹងគឺមានទាំងអស់អ្នកដែលគាត់ចង់បោះដុំយកទៅលក់បន្តហ្នឹងគាត់អាចខលមកខាងខ្ញុំបានឬមួយក៏ឆាតមកក៏បានដែរដោយសារខាងឆាតមកអញ្ចឹងទៅខាងខ្ញុំអត់សូវបានបើកផេកអញ្ចឹងណាអញ្ចឹងទៅគាត់អាចខលមកលឿនជាងគាត់ខលមកណាលឿនជាងដោយសារឥឡូវខាងខ្ញុំរវល់អញ្ចឹងណាអញ្ចឹងគាត់ចង់ដឹងពីព័ត៌មានតាក់តងជាមួយនឹងបោះដុំណាអញ្ចឹងគាត់អាចឆាតមកឬមួយក៏ខលមកក៏បានដែរតែខលលឿនជាងឆាតឆាតរៀងយូរបន្តិចយូរតបដោយសារអត់សូវបានបើកអត់ទនេបានបើកអញ្ចឹងហើយខាងខ្ញុំមានបរិញ្ញាបត្រដែរណាបងណាមានបរិញ្ញាបត្រតាក់ទងជាមួយនឹងការចំកងឬមួយក៏អីហ្នឹងរាល់ការបង្រៀនគឺអត់មានគិតថ្លៃអីទេអត់មានគិតសេវាអីទាំងអស់អត់លុយណាតែនេះចូលពីនេះតោះអញ្ចឹងអ្នកដែលគាត់ចង់បោះដុំណាគ្រឿងម៉ាស៊ីនឬមួយក៏អីមានទាំងអស់តាក់ទងជាមួយនឹងការចំបកងចំត្រីគឺគាត់អាចឆាតមកខ្ញុំបានឬមួយក៏ខលមកក៏បានដែរហើយសម្រាប់ចំណៃអ្នកចំគាត់ចង់បានចំណៃបកងចំណៃអីនេះចំណៃគឺមានដូចគ្នានេះគឺសិតរៀបចំឲ្យភ្ញៀវហើយនិយាយទៅបាននេះគឺរៀបចំឲ្យភ្ញៀវចេញរាល់ថ្ងៃហ្មង
ហើយបកកងពូជក៏មានដែរនិយាយទៅធានាពូជល្អហ្មងណាយីសេវ៉ាន់ភីកំងនេះរៀបចំចាញ់ទៅទៀតហើយនេះចំណីយកឲ្យខ្ចីមកដល់ភើយកទូរស័ព្ទអត់លុយបើទូរស័ព្ទគាត់អស់លុយអញ្ចឹងសម្រាប់បោះដុំណានិយាយទៅគឺខាងខ្ញុំមានបោះដុំទាំងអស់សម្រាប់បងប្អូនឯងគាត់ចង់បោះដុំអីនឹងហើយលក់រាយអីនឹងធានាតម្លៃធូរជាងគេហ្មងអត់ទេស្មាតទេធានាតម្លៃធូរជាងគេហ្មងណាហើយគាត់ចង់បានគ្រឿងម៉ាស៊ីនឬមួយក៏ចំណៃបកងឬមួយក៏បង្កងពូជអីនឹងនិយាយទៅគឺមានទាំងអស់មានទាំងអស់គាត់អាចតេតតមកខាងខ្ញុំបានណាដោយសារអត់សូវបានឡាយនិយាយទៅដោយសាររវល់ជាមួយនឹងរៀបចំកន្លែងថ្មីអាងថ្មីអញ្ចឹងណាដោយសារតែជន់មករាល់ថ្ងៃអញ្ចឹងខ្ញុំត្រូវរៀបអាងកន្លែងថ្មីឲ្យវាមើលទៅវាមានសោភ័ណភាពជាងមុនណាអញ្ចឹងសម្រាប់គាត់ចង់បានឬមួយកងពូចបកងអីគឺអាចខលមកបានអត់ដាក់លេខយកឲ្យខលមកដាក់លេខអរេកុំតន់អាចខលលើនេះអឺក្តៅហ្នឹងអត់អីមិញមកសាក់ថ្មទេអត់សិនអមបានលុយតែទៅខ្ញុំតិចញ៉ាំហិបបាញ់ខ្លួនឯងប៉ាទៅបាញ់លេខឲ្យប៉ាបាញ់ចូលលេខប៉ាបាញ់ប៉ា12នេះបាញ់ណាទេបាញ់បាញ់ឲ្យឈ្មោះជីតាស៊ីអីអីធីអេហិបបាញ់ស៊ីអេអ៊ីអេទៀតចាក់ទៅបន្ត1 4 5កណៃមើជ្រើសរើសកណៃនៅឈប់យកដុល្លារលេខទូរស័ព្ទឲ្យទូរស័ព្ទអ្នកទទួលលុយប៉ាលេខសំណពីលេខបាយនេះមែនបាទបានបាយនៅមេអឺគាត់បានបាយនៅមេអត់តបានបាយស្អីអើយនិយាយតែរវល់រហូតនេះចាប់អវ៉ាន់ខ្លួនឯងចូលដល់អវ៉ាន់បង្កងចាប់អវ៉ាន់លេចូលអវ៉ាន់បង្កងអឺអីទេបាក់អេបាញ់ចូលកែអំពើខ្លួនឯងតែទៅហ្មងនិយាយសង្ខេបសង្ខេបទៅបានហើយទៅបាញ់ចូលបាក់គាត់ធ្វើអីកាត់លុយអស់ហើយអូយដាក់លើនោះសតិនបងហ្នឹងឯងឆេះទូសាប់ឡើយតោះសម្រាប់គាត់ចង់បោះដុំគ្រឿងម៉ាស៊ីនណាឬមកក៏គាត់ចង់យកទិញយកទៅចិញ្ចឹមបកងអីហ្នឹងណាចិញ្ចឹមត្រីអីហ្នឹងនិយាយទៅគឺខាងខ្ញុំមានទាំងអស់និយាយទៅគឺមានបោះដុំនឹងលក់រាយណាតាក់តងជាមួយនឹងគ្រឿងអេឡិចត្រូនិកចិញ្ចឹមបកងអញ្ចឹងសម្រាប់គាត់ចង់បានគាត់អាចឆាតមកក៏បានខលមកក៏បានហើយណាប៉ុន្តែខ្ញុំសូមបញ្ជាក់ដោយសារអតិថិជនគាត់ឆាតមកច្រើនមែនតើអញ្ចឹងខាងខ្ញុំហ្នឹងគឺអត់